Realme C15 ចេញជាផ្លូវការហើយសួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍កាន់ឆ្នាំ hiShare ផ្សោះហើយនៅក្នុងវីដេអូនេះគឺខ្ញុំធ្វើការ review smartphone Realme C15Realme C15 នេះគឺវាមកជាមួយនឹងអេក្រង់របស់វាគឺធំមែនទែនគឺមានរហូតដល់ 6.5 inch បាទអាចបង្ហាញរូបភាពបានក្នុងកម្រិត Full HD បាទ 720x1560 pixel ឯណោះបាទបើយើងនិយាយពីកាមេរ៉ាគោលរបស់វាគឺកាមេរ៉ាខាងក្រោយរបស់វាមានរហូតដល់ 4 គ្រាប់ដែលកាមេរ៉ាគោលរបស់វាគឺមានដល់ 13 megapixel បាទអាចថតបាន 18 ដូចគ្នាបាទក្រៅនោះគឺយើងឃើញថាវាមកជាមួយនឹងRAM របស់វាគឺគួរចាប់អារម្មណ៍តិចគឺវាមកជាមួយនឹង RAM 4G បាទអង្គទុកតិននៃរបស់វាមានរហូតដល់ 64G បាទចំណែក CPU របស់វាគឺវាប្រើប្រាស់ដោយចែកកាប់ជា CPU MediaTek របស់ក្រុមហ៊ុន Helio G35 ថែមទៀតផងបាទកាប់នោះក៏យើងឃើញថាវាមកជាមួយនឹងការឲ្យយើងអាចមើលវីដេអូយើងហៅថា Resolution របស់វាគឺ 720x1050ហូបសពីសែលឯណោះបាទកម្រិតភាពច្បាស់របស់វាគឺ Full HD Plus តែម្ដងបាទវាដំណើរការដោយប្រព័ន្ធប្រតិបត្តិការ Android 9 and បាទសំទុះ Android 10បាទ Realme CI 1.0 ឡើងទៅបាទធំមែនទែនបងប្អូនគឺ Android 10បាទប្រភេទ CPU របស់វាគឺជាប្រភេទ Octa-Score 2.3 GHz ឡើងទៅបាទបាទក្រុមនោះយើងថាយើងឃើញថាលក្ខណៈសម្បត្តិរបស់វាគឺមានច្រើនទៀតដែលអាចឲ្យបងប្អូនធ្វើការជារឿបានគឺវាមកជាមួយនឹងពណ៌របស់វាគឺមានភាពទាក់ទាញមែនទេគឺមានពណ៌បែបទឹកសមុទ្រនិងពណ៌បែបខ្មៅក្រហមបាទក្រុមនោះគឺយើងឃើញថាវាមកជាមួយនឹងថ្មយក្សដែលលើសពីទូរស័ព្ទរបស់ណាណាទាំងអស់មិនថា Oppo ឬក៏ Vivo អីទេគឺយើងឃើញថាប់តែជួបថ្មដែលមានកម្លាំងត្រឹមតែ 4000 mAh មកតែថ្ងៃនេះគឺ Realme C15 គឺចេញថ្មយក្សគឺ 6000 mAh មកបាទជាប្រភេទសាកថ្ម fast charge កម្រិតលឿនគឺ 18 W ផងដែរបាទនេះគឺជា Realme C15 បាទសូមតែបងប្អូនចូលចិត្តវីដេអូមួយនេះហើយកុំភ្លេចចុច like និងចុច subscribe នៅ channel របស់ខ្ញុំអ្នកមួយផងដើម្បីខ្ញុំផុសទៅបងប្អូនឃើញវីដេអូរបស់ខ្ញុំមុនគេបាទជួបគ្នានៅវីដេអូក្រោយនៅ channel របស់ខ្ញុំ